ភ្នំបាធាយគឺជាជំរំជំរងស្នេហ៍របស់យើងទាំងពីរហើយក៏ជាសាក្សីនៃក្តីស្នេហ៍របស់យើងផងដែរពេលដែលអូននឹកដល់បងអូនតែងតែស្រែកផ្ដាំទៅភ្នំដើម្បីឲ្យភ្នំជួយផ្ដល់ដំណឹងដល់បងផាហុំទៀវឯងទុកចែកឲ្យបងក្រំទុកទ្រពខ្នងជាប់ខ្លួនបានជាគេបើបងភ្លេចអូនអូនស៊ូតែនៅទំនេរមិនហ៊ានឲ្យគេថែទេព្រោះមិនដូចបងបណ្ដាំភ្នំបាធាយ